លឺសលេងបាទឮសលេងបាប់ណាឥឡូវមើលឃើញមើលប្រហែលមើលឃើញច្បាស់ហ្មងហ្នឹងបាទចាមើលឃើញច្បាស់ហ្មងពីគេចឹងហ្នឹងដែរថាថាវ៉ៃអប៉ាអប៉ាថាថាវ៉ៃអប៉ាថាថាវ៉ៃចង់គេគាត់ហ្នឹងអូនសើចមើលអូនចេះសើចតាអូនសើចមើលគាត់អេអេអេចាំចេះស្ដាប់ទៅចឹងហើយឥឡូវបើច្រើនណាស់មកយក20លេខអីអីលើចាបាទអត់អីទេបាទអត់អីទេបាទអត់អីទេចាចាតាមគាត់ចាចាតាមគាត់ឃ្លៀននឹងបាទចាំបាទគុំបានពីដែរគាត់ចាបាទបាទគុំបានមួយខែទេអត់ទេបាទអឺលោកគុំមួយអាទិត្យមួយកប៉ុងឥឡូវអឺអានេះ4ថ្ងៃអស់មួយកប៉ុងបាទអីមកបងហកទៅវិញបងហកទៅវិញ4ថ្ងៃមកកំប៉ុងអត់ហើយ4ថ្ងៃពតិហកទៅវិញ MM អីគេអេមែលគេដូរឯងណាដូរអឺនេះម៉ាក់ចាំមើលអឺនេះញ៉ាំដោះកូនហ្នឹងដើម្បីឲ្យពវៀងកាពះគាត់ដើរស្រួលអញ្ចឹងណាម៉ាក់ហើយឥឡូវហ្នឹងកាពះពវៀងកាពះពវៀងអូនស្រួលហើយខ្ញុំគាត់ថា